កត្រឹមថ្ងៃទី20ខែតុលាឆ្នាំ2021នេះចំនួនអ្នកឆ្លងជំងឺកូវីដ -19 នៅក្នុងប្រទេសជាសមាជិកសមាគមប្រជាជាតិអាស៊ានមានការកើនឡើងដល់12,875,386ករណីក្នុងនោះរួមមានបណ្ដាប្រទេសដូចខាងក្រោមប្រទេសឥណ្ឌូនេស៊ីមានករណីឆ្លងជំងឺកូវីដ -19 សរុបចំនួន4,237,201ករណី ករណីឆ្លងថ្មីមានចំនួន914ករណីនិងស្លាប់ចំនួន28ករណីករណីស្លាប់សរុបនៅក្នុងប្រទេសមានចំនួន143077ករណីប្រទេសហ្វីលីពីនមានករណីឆ្លងជំងឺកូវីដ19សរុប27355369ករណីករណីថ្មីមានចំនួន3956ករណីនិងស្លាប់ចំនួន5ករណីសរុបអ្នកស្លាប់នៅក្នុងប្រទេសមានចំនួន4977ករណី ប្រទេសម៉ាឡេស៊ីមានករណីឆ្លងជំងឺកូវីដ -19 សរុប2,47,382ករណីករណីឆ្លងថ្មីមានចំនួន5,516ករណីនិងស្លាប់ចំនួន69ករណីសរុបអ្នកស្លាប់នៅក្នុងប្រទេសមានចំនួន28,062ករណីប្រទេសថៃមានករណីឆ្លងជំងឺកូវីដ -19 ចំនួន1,811,852ករណីករណីឆ្លងថ្មីមានចំនួន8,918ករណី នឹងស្លាប់ចំនួន79ករណីសរុបអ្នកស្លាប់នៅក្នុងប្រទេសមានចំនួន18,846ករណីប្រទេសមីយ៉ាន់ម៉ាមានករណីឆ្លងជំងឺកូវីដ -19 ចំនួន873,901ករណីករណីឆ្លងថ្មីមានចំនួន3,946ករណីនិងស្លាប់ចំនួន72ករណីសរុបអ្នកស្លាប់នៅក្នុងប្រទេសមានចំនួន21,146ករណី ប <lad> ្រទេសវៀតណាមម <lad> ានករណីឆ្លងជំង <lad> ឺក <lungs> ូវ <lad> ីដ19ចំនួន49901ករណីនិងករណីឆ្លងថ្មីគឺមានចំនួន893ករណីនិងស្លាប់ចំនួន28ករណីសរុបអ្នកស្លាប់នៅក្នុងប្រទេសមានចំនួន18444ករណីប្រទេសសិង្ហបុរីមានករណីឆ្លងជំងឺកូវីដ19ចំនួន158587ករណីករណីឆ្លងថ្មីចំនួន3862ករណី និងស្លាប់ចំនួន18ກໍລະນີសរុបអ្នកស្លាប់នៅក្នុងປະເທດມີຈໍານວນ264ກໍລະນີប្រទេសກัมพูជາມີກໍລະນີឆ្លងជំងឺ COVID-19 ຈໍານວນ141,7201ກໍລະນີກໍລະນີឆ្លងថ្មីຈໍານວນ166ກໍລະນີនិងស្លាប់ຈໍານວນ12ກໍລະນີសរុបអ្នកស្លាប់នៅក្នុងປະເທດມີຈໍານວນ2993ກໍລະນີ ប្រទេសឡាវមានករណីឆ្លងជំងឺកូវីដ -19 ចំនួន33606ករណីករណីឆ្លងថ្មីមានចំនួន635ករណីនិងស្លាប់ចំនួន2ករណីសរុបអ្នកស្លាប់នៅក្នុងប្រទេសមានចំនួន47ករណីប្រទេសប្រុយណេមានករណីឆ្លងជំងឺកូវីដ -19 ចំនួន11386ករណីករណីឆ្លងថ្មីគឺមានចំនួន166ករណីនិងស្លាប់ចំនួន1ករណីសរុបអ្នកស្លាប់នៅក្នុងប្រទេសមានចំនួន51ករណី សរុបមកបណ្ដាប្រទេសនៅក្នុងសមាគមប្រជាជាតិអាស៊ានមានការឆ្លងជំងឺកូវីដ -19 សរុបចំនួន12,877,386ករណី ករណីឆ្លងថ្មីគឺមានចំនួន28372ករណីនិងស្លាប់ចំនួន314ករណីសរុបអ្នកស្លាប់ដោយសារជំងឺកូវីដ -19 នៅក្នុងບັນដាប្រទេសជាសមាជិកសមាគមប្រជាជាតិអាស៊ាននៅថ្ងៃទី20ខែតុលាឆ្នាំ2021មានចំនួន273517ករណី។